សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថាគម្រោងប្រជិះហ្វុនណុនដេជោនឹងបើកការដ្ឋាននៅខែសីហាឆ្នាំ2024ខណៈទុនវិនិយោគភាគច្រើនជារបស់ខ្មែរសម្តេចក៏បានបញ្ជាក់ផងដែរថាការពន្យារការសាងសង់គម្រោងប្រជិះហ្វុនណុនដេជោដើម្បីបញ្ចប់ការដឹកឡើងពីបញ្ហានានាដែលសម្តេចហៅការលើកឡើងទាំងនោះថាជាការស្រមើស្រមៃសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2024បានប្រកាសឲ្យដឹងថាគម្រោងព្រះជីហ្វុនណុនដេជោនឹងត្រូវបើកការដ្ឋានសាងសង់នៅខែសីហាឆ្នាំ2024ខាងមុខនេះសម្តេចបញ្ជាក់ថាការពន្យារការសាងសង់គម្រោងព្រះជីហ្វុនណុនដេជោដើម្បីបញ្ចប់ការលើកឡើងពីបញ្ហានានាដែលសម្តេចហៅការលើកឡើងទាំងនោះថាជាការស្រមើស្រមៃសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងទៀតថាគម្រោងសាងសង់ព្រះជីហ្វុនណុននេះវិនិយោគទុនភាគច្រើនជារបស់ខ្មែរនិងទុនមួយផ្នែកទៀតជារបស់ក្រុមហ៊ុនវិនិយោគចិនដែលមានបច្ចេកទេសនៅក្នុងការសាងសង់ការប្រកាសនេះធ្វើឡើងក្នុងឱកាសដែលសម្តេចអញ្ជើញសម្ពោធសមិទ្ធផលនានានៅមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាកម្ពុជានាព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2024សម្តេចនាយករដ្ឋមន្ត្រីបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាហើយតកតងនេះខ្ញុំក៏សូមឆ្លៀតឱកាសទីផងដែរក៏អរគុណទៅដល់លោកតាលោកយាយអ៊ំពូមីងបងប្អូនប្រជាជនគ្រប់ប្រសងនៅខេត្តកំពង់ស្ពឺនេះដែលបានគាំទ្រទៅដល់ការផ្ដួចផ្ដើមគំនិតជាប្រវត្តិសាស្ត្រមួយរបស់សម្តេចតេជោនៅក្នុងការកសាងនៅព្រែកជីកហ្វូដនតេជោដែលជាផលប្រយោជន៍សង្គមជាតិយើងផងដែរហើយដូចខ្ញុំនិយាយអំបញ្ញមិញរឿងពេលវេលាមានតម្លៃដែរយ៉ាងច្រើន150ឆ្នាំម្នាក់តែមិនច្បាស់ទេវាអត់សំខាន់យើងនៅ150ឆ្នាំនៅ100ឆ្នាំវាខ្លីសំខាន់ពេលដែលយើងនៅកសាងបានអីខ្លះទាំងហើយដែលយើងត្រូវធ្វើការបញ្ចប់សង្គ្រាមនៅក្នុងរយៈពេលគោលនយោបាយដែលដាក់ចេញខ្ញុំគិតថាការព្យាយាមច្រើនហើយប៉ុន្តែគោលនយោបាយឈ្នះឈ្នះចាប់ផ្ដើមតែ2ឆ្នាំគត់បញ្ចប់សង្គ្រាម500ឆ្នាំដាក់នយោបាយត្រូវ2ឆ្នាំគត់ផ្ទុះពីតំបន់អរ៉ាល់96ចំនួនផ្ទុះយើងចាប់ដើមពីតំបន់ណាបញ្ចប់98 2ឆ្នាំគត់បញ្ចប់សង្គ្រាម500ឆ្នាំអញ្ចឹងការធ្វើត្រូវតែធ្វើបន្តប្រជិះហ្វូណននេះដូចគ្នាលោកតាលោកយាយយើងត្រូវធ្វើឥឡូវអត់ចាំណាទៀតទេហើយគេសួរច្រើនណាស់ហើយមានអ្នកខ្លះចេញមកថាអញ្ចេះថាអញ្ចោះអត់ទេអ្នកណាស់ថាឯម្ដងថាធ្វើអានឹងសម្រាប់ផលប្រយោជន៍វៀតណាមម្ដងថាផលប្រយោជន៍ចិនវៀតណាមវាយវៀតណាមអត់ទេរឿងពីណាថាអីថាទៅផលប្រយោជន៍ពីណាធ្វើនៅក្នុងទឹកដីខ្មែរដើម្បីប្រជាជនរដ្ឋខ្មែរដើម្បីផលប្រយោជន៍ខ្មែរនេះគឺជាអ្វីដែលយើងធ្វើប្រជាជនដែរជឿរឿងសេដ្ឋកិច្ចពិភពលោកឬមួយប៉ុន្តែរឿងជាតិរបស់យើងភ្ជាប់សេដ្ឋកិច្ចពិភពលោកដើម្បីខ្វែកខ្លាំងហើយជាគម្រោងប្រវត្តិសាស្ត្រហើយជាគម្រោងដែលប្រជាពលរដ្ឋបានគាំទ្រកិច្ចការងារនេះយើងមិនដំងទេហើយកិច្ចការងារប្រជិះទៅថ្ងៃមុខពេលដែលចាប់ផ្ដើមសាកសងនេះនឹងមានខ្មែរយើងចូលរួមជាភាគច្រើនពិតណាស់យើងក៏ចាជាមួយក្រុមហ៊ុនវិនិយោគចិនដើម្បីគាត់មានបច្ចេកទេសហើយដាក់ទុនមួយចំនួនដើម្បីធ្វើប៉ុន្តែឥឡូវនេះយើងបានចរចាហើយសូមជំរាបលោកយាយលោកតាថាខ្មែរយើងនឹងមានភាគច្រើននៅក្នុងគម្រោងនេះតែម្ដងនៅក្នុងការសាកសង
ហើយការបើកមិនចាំយូរនាំឲ្យយុបយន្តសម្បិនច្រើនសម័យច្រើនពេកចង់ឲ្យឈប់សម័យតលតែធ្វើតែម្ដងយើងនឹងបើកការដ្ឋាននៅក្នុងខែ8ខាងមុខនេះដើម្បីជួយកុំឲ្យអ្នកខ្លះថាហេធ្វើមិនកើតធ្វើចេះធ្វើកើតអត់ទេតែស្មារតីខ្មែររួមគ្នាដាក់ចិត្តធ្វើខ្មែរធ្វើបានប៉ប៉ុណ្ណេះយើងធ្វើបានមានការចូលរួមពីវិនិយោគិនក្រៅឬមិនធ្វើខ្ញុំបានប្រកាសហើយអ្នកខ្លះគេសួរថាចុះបើគេមិនដាក់ទុនធ្វើយ៉ាងម៉េចអត់ទេពីណាធ្វើបន្តទៅខ្មែរធ្វើហើយហើយធ្វើនៅក្នុងទឹកដីខ្មែរដើម្បីឲ្យតើទៅហើយលោកតាលោកយាយចាំពេលធ្វើហើយ5 6ឆ្នាំទៀតយើងថាຕ້ອງ5 6ឆ្នាំទៀតលោកតាលោកយាយនៅកំឡុងព្រឹសអាចជីកទូកលេងពីភ្នំពេញទៅកែបលោកតាលោកយាយធ្លាប់ទៅតាមផ្លូវឡានជីកតាមនឹងម្ដងទៅតាមផ្លូវទឹកក្មួយដូចគ្នាដែរហើយអត់ឲ្យយូរទេយើងនឹងធ្វើប៉ុន្តែគម្រោងមួយនេះមានលក្ខណៈពិសេសជាងគម្រោងផ្សេងហេដ្ឋារចនាសម្ព័ន្ធយើងធ្វើច្រើនហើយមិនមែនត្រឹមតែគម្រោងទំហំប៉ុណ្ណេះទេថវិកា 1,000 លានយើងធ្វើគម្រោងខ្លះច្រើនជាងនេះទៀតពលានហើយធំធំជាងនេះទៀតប៉ុន្តែมันមានគម្រោងណាដែលស្មារតីប្រជាជនខ្មែរទូទាំងពិភពលោកប៉ុន្តែមានអ្នកមានយោបល់ជំទាស់មានអីអ្នកខ្លះខំស្រែកតាម Facebook រាល់ថ្ងៃដើម្បីឲ្យប្រជាជនឡើងជឿទុកចិត្តឡើងគាំទ្រទៅលើគម្រោងរបស់ខ្មែរនេះប៉ុន្តែគម្រោងនេះគឺជាគម្រោងមួយដែលមានលក្ខណៈជាតិនិយមត្រង់ថាប្រជាជនខ្មែរគ្រប់ទាំងអស់ទោះជានិន្នាការណាក៏ដោយគឺយល់ថានេះជារបស់ខ្មែរជាផលប្រយោជន៍ខ្មែរហើយទីទៀតយើងនឹងកូនខ្មែរនឹងចូលរួមកសាងមកភាកច្រើនក្នុងផ្លៃនេះទៀតដើម្បីផលប្រយោជន៍ខ្មែរយើងដែលមានជាកម្រងប្រជាពលរដ្ឋយើងយល់និងគ្រប់គ្រងនេះហើយគឺជាកម្លាំងចិត្តធំណាស់ហឺគម្រោងប្រជិកហ្វូណននេះសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងថាចង់លើកឡើងថាអីថាទៅកម្ពុជាសាងសង់ប្រជិកនេះដើម្បីផលប្រយោជន៍ប្រជាជនកម្ពុជាហើយជាគម្រោងដែលប្រជាពលរដ្ឋគាំទ្រសម្តេចបានថ្លែងថានៅពេលដែលស្មារតីខ្មែររួមគ្នាដាក់ចិត្តនឹងធ្វើខ្មែរធ្វើបានសម្រាប់គម្រោងប្រជិកហ្វូណននេះទោះមិនមានការចូលរួមពីវិនិយោគិនខាងក្រៅក្តីសម្តេចនាយករដ្ឋមន្ត្រីបានចាត់ទុកថាគម្រោងប្រជិកហ្វូណនដេជោគឺជាគម្រោងដ៏ពិសេសជាងគម្រោងផ្សេងៗព្រោះមានការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកជាគម្រោងដែលមានលក្ខណៈជាតិនិយមសូមជម្រាបផងដែរថាគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់ប្រជិកហ្វូណនដេជោតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្រកម្ពុជាដែលឆ្លងកាត់ខេត្តកណ្ដាលតកែវកំពតនិងខេត្តកែបមានប្រវែង180គីឡូម៉ែត្រគ្រោងចំណាយទុនសាងសង់ប្រមាណ1700លានដុល្លារអាមេរិកប្រជិកនេះនឹងផ្ដល់អត្ថប្រយោជន៍ដ៏មហាសាលដល់ប្រទេសកម្ពុជាជាពិសេសគឺវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃដឹកជញ្ជូនកាត់បន្ថយពេលវេលាចំណាយនៃការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបាត់នៅក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រការបង្កើនតំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែនរណបថ្មីថ្មីជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មទេសចរជួយរំដោះទឹកជំនន់ក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងផ្សេងឡានិយាយជារួមគម្រោងប្រជិកហ្វូណននេះគឺជាគម្រោងបំរើផលប្រយោជន៍ជាតិដ៏ធំធេងជាពិសេសផ្នែកសេដ្ឋកិច្ចសង្គមនៅកម្ពុជា